យួយយួយឥឡូវហ្នឹងគេថាលទ្ធផលនៃការបោះឆ្នោត skin Mythic គឺថាបានចេញមកហើយហើយលោកគឺជាអ្នកឈ្នះបន្តមកទៀតទៅគេបោះឆ្នោតលើ skin នេះមួយទៀត skin ហ្នឹងគឺជាអ្នកឈ្នះនៅក្នុង skin ទាំងអស់តាមចាយយកគ្រាប់ភ្នែកបស័យភ្នែកចាយមើលគឺថា skin ហ្នឹងស្អាតគឺថាស្អាតខ្លាំងមែនតើប៉ុន្តែចាយនៅតែឆ្ងល់ឆ្ងល់ខ្លាំងមែនតើហ្មងឥឡូវចាយសុំនិយាយត្រង់តិចណាថាចាយឆ្ងល់តាមម្យ៉ាងចែ hero មកកណោទៅខ្វះអី hero អីចេញ skin Mythic មិនបានពួកមិនដែរអស់ហ្នឹងទៅបោះឆ្នោតឲ្យ Hylos ចឹងចាយអត់យល់ទេនេះនិយាយត្រង់ចាយមានអារម្មណ៍ថាជួនកាល player Mobile Legends យើងដូចជារឿងចលាចចលែកមិនដឹងឯង player ខ្មែរអត់អីតែពីច្រើន player ខាងបរទេសដូចមិនមិនដឹងឯងទៅបត skin អា skin ដែលថាគេអត់ទៅលេងហ្នឹងហ្មងយ៉ាងមួយខ្ទើយនេះគេថាជាតិនិយមសាហាវហ្មងទៅបីជាវាឌៀក៏វាអត់ឌៀខ្មែរគ្នាឯងដែរវាទៅតែឌៀពួកបរទេសគឺថាសាហាវហ្មងតែនិយាយលេងសើចអីគឺថាចាយហួសចិត្តមែនតើហ្នឹងអត់និយាយលេងទេដោយសារតែ hero Hylos ហ្នឹងគឺថាមិនសូវឃើញមានគេលេងផងតែពួកយើងទៅបន្ទោសពួកគាត់ទៅក៏អត់ត្រូវដែរដោយសារតែមនុស្សម្នាក់ម្នាក់អាមនុស្សយើងទាំងអស់គ្នាគឺថាមានការសម្រេចចិត្តសេរីភាពរៀងៗខ្លួនចឹងហើយគេស្រឡាញ់ខាងណាគេបោះអីខាងហ្នឹងហើយថ្ងៃហ្នឹងអីគេហើយថ្ងៃហ្នឹងអីគេមីខ្ទើយមកស្រេចឡែតែតែតែថាគេបោះមិនចេះមើលមិនចេះអីនេះក្តីសុកគេតាទូរស័ព្ទគេតាគេចង់បោះអីរឿងគេចាគេថាវាអញ្ចេះវិញគេថាយើងអត់អាចបង្ខំពីណាម្នាក់បានទេប៉ុន្តែចាយចង់បង្ខំឲ្យអ្នកទាំងអស់គ្នាទៅដាក់ QQ នៅក្នុង website ស៊ី store របស់ចាយផងណាដើម្បីឲ្យចាយមានកម្លាំងចិត្តនៅក្នុងការស្រែកចំទាបន្តទៀតឲ្យពួកម្នាក់ឯងស្ដាប់។